Kram, Triem, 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 Prong Priya Prakut. Ku Antra Chitti Pi, Trai Chia Ku Ti Buon Tam Lai Riêng Rồi Viêng Campuchia Chia Mui Nung Thái. ទឹកទី1បាទរ៉ាវ៉ាន់បាទទឹកទី1រ៉ាវ៉ាន់បាទសូមបញ្ជាក់ម្ដងទៀតបាទសម្រាប់ការប្រកួតខ្សែក្បាត់គូវតារដូវកាលថ្មីបាទនៅសប្ដាហ៍ក្រោយនេះគឺយើងធ្វើសិនសិតសែននៅថ្ងៃតែមួយតែម្ដងហើយគឺយើងបើកការប្រកួតដាក់3គូទេដំបូងបាទមួយគូទៀតនឹងគឺប្រកួតនៅសប្ដាហ៍ក្រោយមួយទៀតគឺថ្ងៃទី បាទបណ្ដឹងកម្ពុជាយើងប៉ះថៃរំណាទេបាទអញ្ចឹងកំភ្លេចសប្ដាហ៍ក្រោយបាទថ្ងៃសុខបាទយើងចាប់ដើមផ្សាយផ្ទាល់វេលាម៉ោង7យប់តទៅបាទនៅសុងមានបយ័នស្ទឹងមានជ័យបាទបាទសម្រាប់ការប្រកួតនៅខានស្អីនេះនៅសុងមានបឹងស្មោបាទបឹងស្នោបាទយើងមាន2គូដែរបាទសូមជម្រាបជូនដល់បងប្អូនបាទ បាទបឹងស្នោយើងមានខានស្អីនេះបាទគឺវាមានឈឿនសេដែនបាទឈឿនសេដែនជាមួយនឹងវងណយគេប៉ះជាមួយនឹងថៃបាទហើយថ្ងៃអាទិត្យដដែលបាទនៅសុងមានស្ទឹងមួយជ័យវេលាមកប្រាំមួយល្ងាចហ្នឹងគឺយើងមានពីគូដែរបាទគឺកីឡាករកម្ពុជាពីរូបគឺឈុតសេរីវ៉ាន់ថងបាទជាមួយនឹងម៉ឺនសភាគេប៉ះថៃដូចគ្នាបាទដូចជាសូមបងប្អូនកុំភ្លេចបាទចូលរួមទស្សនាឲ្យបានច្រើនកកកផង ហើយនឹងចូលរួមដល់លើកតំកើងនៅគុណខ្មែរគេរបររដកជាតិរបស់យើងផងដែរបាទទឹកទី1អញ្ញាកដាកាត់ក្តីគឺលោកខឹមសុជាតិបាទឥឡូវចាប់ដើមហើយនេះសុភីបាទកំពស់របស់គេបើនិយាយទៅពីណានេះមើលបាទសុភីចិត្ត6ប៉ុន្តែប៊ូងិននេះតាមមួយម៉ែត្រចិត្តទេបាទមើលប៉ាផែគ្នាបាទទឹកទី1ដូចជាម៉ាស៊ីនចង់កដៅហើយបាទចង់កដៅតាមម៉ាលីហ៎ បាទអាញាកដាញែកបាទហើយចូលទៀតហើយឡុងសុភីនេះសុភីតាត់ឆ្វេងមួយរបស់ប៊ូងើនសុភីអត់ទេបាទគឺថាអត់ឈឺចូលដល់ចូលកដាប់ដៃស្ដាប់បោះមួយកែរបស់សុភីចាប់ជើងគង់ឆ្វេងរបស់ប៊ូងើនជង្គង់មួយទៀតអត់ចំបាទសុភីចូលទាត់ស្ដាប់មួយចាប់ជើងរបស់ប៊ូងើនអាយអើយម៉េចដៃបាទ1 បាទមកដៃបាយមិនងើដាស្រីផ្ងាប្រេដែរម្ដងផាយដាច់ផ្ងាយ៉ាងអាញាកដារួមមួយសិនមើលដល់អត់ស្រួលបាទយ៉ាងអូខេគាត់ប្រកួតបានទៀតអត់បញ្ហាទេហូតទៅតទឹកទី1ទេបាទសុភីចូលហើយចូលទៅកែងស្ដាំរបស់ប៊ូងើនកែងឆ្វេងកែងសងចូលទៅគង់ឆ្វេងរបស់ប៊ូងើនអាយ៉ាមិនកណ្ដាប់ដៃស្ដាំសុភីចូលធុងទឹកកែងទៅកែងប៊ូងើនកែងប៊ូងើន ទឹកទី2រ៉ោនធូ បាទទឹកទី2រ៉ាវឌ្ឍទូបាទបកគលក្រុមគឺនីសុភីកីឡាករប្រដាល់រីជាតិចាក់កម្ពុជាបាទខៀវនេះគឺប៊ូងើនបាទចូលមករបស់ប៊ូងើនស្វាគមន៍មកជើងឆ្វេងមួយបាទឥឡូវតកាប់គាត់ទាត់ឆ្វេងមួយទេរបស់ប៊ូងើនហើយស្ដាំសុភីទាត់ក្រោមបាទរាប់ម្ដងហើយប៊ូងើនបាទរាប់របស់សុភីនៅទឹកទី1បាទសុភីលុកស្ដាំមកដៃហើយស្ដាំមួយទៀតលោចលោចូលទាត់ស្ដាំមកប៊ូងើនមកវិញទាត់ឆ្វេងប៊ូងើន បាទបាទសាររបស់អ្នកទាំងពីរគឺថានីសុភីនេះច្រើនមែនទែនបាទបាទសាររបស់នីសុភីបាទ129ដងហើយអាចមក179ដងឯណោះ125 126ដងឈ្នះហើយព្រោះដៃគូសន្លប់នឹង50 9ដងបាទច្រើនមែនទែនចូលឆ្វេងម្ដាយប៊ូងើនជង្គង់ស្ដាំសុភីចាប់គ្រាជាប់ជង្គង់ស្ដាំប៊ូងើនជង្គង់ឆ្វេងសង ចាប់ប្លែកជង្គង់ស្ដាំសុភីចាប់កាច់ពូងើនផ្ដួលឲ្យអត់ដួលទេឥឡូវនេះប្លែកហើយធាក់ស្ដាំមួយធាក់ឆ្វេងមួយទៅសុភីគាត់ស្ដាំមួយសុភីចូលពូងើនច្រឡោធាក់ស្ដាំចាប់ជើងជាប់មកជើងស្ដាំទៀតរបស់ពូងើនជង្គង់កែងឆ្វេងរបស់សុភីកែងសងបាទគាត់ស្ដាំជង្គង់ស្ដាំសុភីកែងស្ដាំ
ីអាវុធសម្ងាត់របស់គេនឹងគឺកែងហ្នឹងហើយ5 5ហើយ7 7ហើយ8 8 9បាទ